បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានរឿងថ្មីទៀតហើយទាំងព្រឹកតែម្ដងហើយរឿងហ្នឹងវាមានចំណងជើងថាលង់ស្នេហ៍ជំនួយការហ្នឹងហើយបងប្អូនវាចេញបាន16ភាគហើយខ្ញុំទៅតែចេញវីដេអូឲ្យបងប្អូនទៅរកឃើញដែរហ្នឹងហើយវាទៅចេញហ្នឹងហើយបងប្អូនចង់ចូលមើលចូលមើលនៅក្នុង Telegram ហ្នឹងនេះ លឺអត់ចូលមកនៅក្នុង Telegram រឿងវាចេញរាល់ថ្ងៃហ្នឹងបងប្អូនហ្នឹងហើយបងប្អូនចូលចិត្តញ៉ាកណ្ដឹង like ហើយរឿងថ្មីថ្មីទៀតវាកំពុងតែចិត្តចេញដែរបងប្អូនល្អៗមើលណាហ្នឹងហើយសម្រាប់បងប្អូន fan រឿងចិនហ្នឹងឃើញវីដេអូហ្នឹងកុំភ្លេចចុច like ផងណាហើយក៏ដឹងលឺអត់ហើយខ្ញុំនឹងធ្វើវីដេអូរឿងដែលទៅបញ្ចេញថ្មីថ្មីឲ្យពុកម៉ែបងប្អូនបានចូលមើលនឹងដូចជារបៀបចូលមើលទាំងអស់គ្នាហ្នឹងហើយបងប្អូនមានប៉ុណ្ណឹងឯងអរគុណច្រើនខ្ញុំកណ្ដឹងផងណាbye bye.